បាទសួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទៀតទាក់ទងនឹង curve អញ្ចឹងថ្ងៃនេះយើងចូលទៅដល់ចំណុច cycle ហើយ ellipse ហើយបន្តមកយើងទាក់ទងនឹង arc យើងត្រូវគូសបែបម៉េចអីបែបម៉េចអញ្ចឹងយើងនឹងរៀនអញ្ចឹងយើងរៀនបន្ថែម4 curve ទៀតប៉ុន្តែមុនយើងចូលដល់4 curve ទៀតខ្ញុំចង់បង្ហាញបងប្អូនតិចទាក់ទងនឹង view យើងមាន4 view មាន looking down through finger side view ហើយនឹង perspective អញ្ចឹង looking down នេះគឺយើងមើលពីលើហើយ through finger នេះគឺយើងមើលពីមុខហើយ side view នេះគឺយើងមើលពីចំហៀងដោយរូបភាពជាក់ស្ដែងដែលយើងអាចកាន់នោះថាកាន់ដបទឹកសុទ្ធមួយអញ្ចឹងយើងមើលមានពីមុខពីលើពីចំហៀងហើយនឹង perspective នេះគឺយើងអាចកវល់មើលវាបានគ្រប់ជ្រុងជ្រោយបានអញ្ចឹងណាបងប្អូនអូខេអញ្ចឹងតិចទៀតនឹងខ្ញុំនឹងបង្ហាញបងប្អូនលំអិតទាក់ទងនឹងការផលិតមើលតាម view នីមួយៗអូខេឥឡូវនៅពេលយើងចង់ចូលទៅកាន់ view មួយណាតាមផ្ទាំងយើងចុចនៅលើអក្សរនឹង2ដងមក double click 2ដងអូខេអញ្ចឹងយើងចូលបានហើយអញ្ចឹងយើងចង់ចូលទៅ view ផ្សេងទៀតយើងចុចនៅខាងលើនេះមកយើងមើលខាងលើនេះអូខេចាតែបើស្អីយើងចង់មកលក្ខណៈថាវា4 view វិញយើងចុចលេខ4មកហើយយើងចុច space ក៏បាន enter ក៏បានវាលោតមក4 view អញ្ចឹងវាលោតមក4 view វានឹងលោតទៅជា top front ហើយនឹង right ដើម្បីឲ្យបងប្អូនងាយស្រួលមើលវិញហើយអាហ្នឹងក៏ជាការដែលយើងកំណត់ទៅលើ comment ផងដែរអូខេអញ្ចឹងឥឡូវខ្ញុំចូលទៅកាន់ perspective សិនយើងចាប់ផ្ដើមគូសទៅលើ cycle មុនអូខេអញ្ចឹង cycle នៅពេលយើងចុចម្ដងហើយយើងអាចវាយចំនួនវាយចំណុចទីតាំងដែលយើងចង់គូសមកឧទាហរណ៍ថាខ្ញុំចង់គូសចាប់ពីចំណុចកណ្ដាលមកអញ្ចឹងយើងចុចលេខ0មកអញ្ចឹងបងប្អូនចង់គូសទំហំបែបណាគឺតាមចិត្តបងប្អូនមកឬក៏បងប្អូនចង់វាយចំនួនលេខក៏បានដែរឧទាហរណ៍ថាវាយ20អញ្ចឹងវានឹងចេញហើយអូខេអញ្ចឹងឥឡូវយើងមើលទៅលើ top view វិញមកអូខេយើងចុចទៅលើ top view អូខេអញ្ចឹងយើងវាស់នៅពេលដែលយើងវាស់បងប្អូនអាចមកមើលនៅកន្លែងនេះមកអូខេកន្លែងនេះមានសួរនេះអញ្ចឹងបងប្អូនអាចវាស់មកអូខេអញ្ចឹងយើងអាចយកអាណាមួយយកមកវាស់មកអូខេអញ្ចឹងយើងវាស់មក20ចំនួនលេខដែលយើងបានវាយបាញ់មិញហ្នឹងអូខេតោះណាបងប្អូនអញ្ចឹងយើងលុបសិនមកអញ្ចឹងយើងប្រើប្រាស់ cycle ម្ដងទៀតយើងចូលមកកាន់ curve ហើយយើងចុច cycle អញ្ចឹង cycle យើងមាន2 point 3 point ឬក៏ around curve អាហ្នឹងសិតតាជាចំណុចដែលយើងចាំបាច់ប្រើអញ្ចឹងណាហើយទៅទៅនឹងថា again ហើយនឹង fit point នេះអាហ្នឹងវាផ្សេងទៀតប៉ុន្តែស្រាប់ខ្ញុំគឺអត់សូវដែរប្រើតែពីចឹងខ្ញុំប្រើតែទៅលើ around curve ហើយ2 point ឬ3 point ឬក៏យើងធម្មតាអញ្ចឹងណាបងប្អូនអូខេឥឡូវយើងចុចទៅលើ2 point អញ្ចឹងឥឡូវខ្ញុំដៃចំណុច2សិនមកខ្ញុំគូសឡាញសិនមកហើយនេះយើងចូលទៅកន្លែងឡាញយើងវាយលេខ0មកឧទាហរណ៍ថាខ្ញុំយកប្រវែងនេះហើយយើងចុច space មកហើយវាយលេខ0ដដែលឧទាហរណ៍ថាខ្ញុំយកវាមក45នៅក្រេវាយនេះអញ្ចឹងយើងប្រើទៅលើ cycle ហើយយើងដៃចំណុចយើងមក2 point តែឧទាហរណ៍យកពីចំណុចនេះមកដល់ចំណុចនេះអញ្ចឹងវានឹងចេញរាងវងបងប្អូនអាចវាស់វាបានអូខេនេះយើងចូលកន្លែង dimension នេះក៏បានដែរយើងវាស់មកអូខេឧទាហរណ៍ទៅយើងវាស់អូខេនេះយើងបានប៉ុណ្នេះមកអូខេយើងវាស់គឺវាស្មើគ្នាបងប្អូនអូខេអញ្ចឹងពីរចំណុចក៏វានឹងជារង្វង់ឲ្យយើងស្មើ3ចំណុចក៏ដូចគ្នាដែរឥឡូវយើងប្រើប្រាស់3ចំណុចម្ដងគេឧទាហរណ៍ថាខ្ញុំគូស L ដដែលហើយយើងចុចនេះមកពីចំណុច0ហើយឧទាហរណ៍ថាខ្ញុំគូសមកត្រឹមនេះចុះអញ្ចឹងយើងប្រើ cycle ដដែលហើយយើងយក3 point វិញគេ3 point យើងចាប់មកអញ្ចឹងក៏វានៅចេញជារង្វង់ដែរយើងវាស់ dimension មកយើងវាស់ទំហំវាអូខេឥឡូវខ្ញុំចេញមកពណ៌បបមកនេះស្រួលមកឃើញទំហំវាស្មើគ្នាដដែលហើយបងប្អូនអញ្ចឹង cycle យើងអាចប្រើប្រាស់បាន3របៀបហ្នឹងហើយនៅសល់មួយរបៀបទៀតទាក់ទងនឹង around curve អូខេអញ្ចឹងខ្ញុំ delete សិនមកឥឡូវខ្ញុំគូស curve មួយសិនគូសឡាញមួយហើយមកអូខេអញ្
chẳngចំណុចនេះបើសិនយើងចង់គូសទៅលើពណ៌មួយណាយើងឈរវាឡើង user នេះយើងចុច user ពណ៌ខៀវនេះយើងឧទាហរណ៍យើងគូសឡើង whitelist zone មកគឺវាចេញពណ៌ខៀវហើយអញ្ចឹងយើងឈរនៅលើពណ៌ក្រហមហើយយើងយកអីមកគូសផ្សេងទៀតក៏ដូចគ្នាដែរ whitelist zone មកយើងគូសមកអូខេវាចេញតាមពណ៌ឲ្យយើងតែបើថាយើងអត់ចង់ឈរច្រើនកន្លែងដើម្បីយើងបដូរពណ៌ទេយើងអាចឈរតែមួយក៏បានដែរឧទាហរណ៍ខ្ញុំឈរលើពណ៌បៃតងតែមកខ្ញុំចង់បដូរពីពណ៌នេះទៅពណ៌បៃតងដែរអញ្ចឹងយើង select តែពីពណ៌នេះមកម៉ៃឆ្វេងយើង click ម៉ៃឆ្វេងមកដល់ខាងនេះមកអូខេ select ហើយយើងចុចទៅលើសញ្ញាមួយនេះចុចចឹងមកវានឹងបដូរទៅពណ៌បៃតងឲ្យយើងអូតូវិញអូខេតោះឥឡូវខ្ញុំមាន curve មួយខ្ញុំ delete សិនខ្ញុំទុកតែមួយនេះទេអូខេហើយយើងចូលមក perspective សិនមកអញ្ចឹងយើងប្រើ cycle យើងចុចទៅកាន់ cycle ហើយយើងយកពាក្យថា around curve ហើយយើងចុចចំណុចដែលយើងគូសមកអូខេឃើញវានៅមកជុំវិញនៃ curve របស់យើងនេះ curve មួយហ្នឹងជាចំណុចកណ្ដាលហើយវងគឺវាព័ទ្ធជុំវិញនៃ curve មួយហ្នឹងគឺបែបហ្នឹងអាហ្នឹងគេហៅថា around curve អញ្ចឹងណាបងប្អូនអូខេតើតោងនឹង curve តើតោងនឹង cycle គឺមានតែប៉ុណ្្នឹងហើយបងប្អូនឥឡូវយើងចូលទៅកាន់ ellipse វិញម្ដងអញ្ចឹងខ្ញុំចូលទៅកាន់ top ដើម្បីស្រួលបញ្យល់បងប្អូនឥឡូវខ្ញុំមាន line 2អូឧទាហរណ៍ខ្ញុំមានប៉ុណ្្នេះចាមានប៉ុណ្ណឹងអញ្ចឹងយើងប្រើ ellipse មកឧទាហរណ៍ថាយើងគូសមកយើងដៅចំណុចមកអូខេនេះយើងគូសបានជារាង ellipse មួយពេលក៏មួយទៀតយើងមិនចាំបាច់ដាក់ចឹងក៏បានដែរយើងចុចតែ ellipse មកហើយយើងវាយលេខ0អូខេហើយយើងចង់គូសប្រវែងវាប្រវែងណាឧទាហរណ៍ថាខ្ញុំយកប្រវែងនេះចោះហើយយើងចង់បានទំហំវា ellipse ប្រហែលប្រវែងណាចានេះយើងគូសដៃគឺប៉ុណ្្នឹងចឹងមកហើយមួយទៀតយើងចង់បាន ellipse ដែរប៉ុន្តែតាមទំហំដែលយើងចង់កំណត់ដែរឥឡូវខ្ញុំប្រើ line ហើយយើងវាយលេខ0មកឧទាហរណ៍ថាខ្ញុំយកប្រហែល15អញ្ចឹង15សង់ទីម៉ែត្រហើយខ្ញុំវាយ line ដដែលខ្ញុំយកជារៀងនេះយកត្រឹម8ចឹងយើងវាយលេខឥឡូវយើងលាក់លាក់ grid វាសិនមកចឹងយើងចូលទៅកាន់ curve ដដែលហើយយើងចុច ellipse ហើយយើងដើរពីចំណុច0មកហើយយើងវាយលេខក៏បានដែរ0ហើយយើងអូសវាមកដល់ចំណុច15លីហើយយើងអូសមកជារៀងមកដល់8លីមកអញ្ចឹងគឺវានឹងចេញរាង ellipse មួយឲ្យយើងតាមហ្នឹងណាបងប្អូនហើយមួយវិញទៀតយើងអាចប្រើប្រាស់ curve ដូចមុនហ្នឹងដែរយើងគូសវាមកខ្ញុំប្រើ line មួយសិនមកហើយយើងចុច copy បងប្អូនយើងអាចចុច alt លើ keyboard ហើយយើង click ម៉ៅឆ្វេង alt ឲ្យចប់ហើយ click ម៉ៅឆ្វេងហើយយើងអូសសញ្ញាព្រួញចុះក្រោមមកយើង copy វាបានហើយតើឥឡូវយើងប្រើ ellipse បន្តមកទៀតបងប្អូនអាចប្រើប្រាស់តើតើនឹង between យើងដាក់ between អូខេឥឡូវខ្ញុំដាក់BB ចុះអូខេ between អានេះយើងចង់ comment ខ្លួនយើងយើងសរសេរពាក្យពេញក៏បានដែរតែខ្ញុំអត់បានសរសេរពាក្យពេញអញ្ចឹងបងប្អូនអាចដាក់មក BB ហើយយើងចុចចំណុចពីណាមកឧទាហរណ៍ថាពីជ្រុងនេះមកជ្រុងនេះឧទាហរណ៍ថាករណីយើងរកចំណុចកណ្ដាលនៃ curve មួយនឹងអត់ឃើញអញ្ចឹងណាបងប្អូនអូខេអញ្ចឹងយើងគូសមកគេចេញរាង ellipse តាមនេះបងប្អូនហើយមួយវិញទៀតឥឡូវយើងចូលទៅ perspective វិញមួយវិញទៀតយើងអាចគូសវាដូចត cycle ដូចគ្នាដែរយើងអាចគូសបានដូចគ្នាហើយឧទាហរណ៍ខ្ញុំ copy វាឡើងលើបន្តិចសិនមកអញ្ចឹងយើងប្រើ ellipse ដដែលហើយយើងយកពាក្យថា around curve យើងធ្វើវាដូច cycle ដែរអញ្ចឹងយើងអាចគូសវាមកអូខេគឺវានៅមកជុំនៃ curve ហ្នឹងតែម្ដងអញ្ចឹងណាបងប្អូនគឺងាយស្រួលមែនតើអញ្ចឹងយើងចូលដល់ចំណុចបន្តទៀតតទៅនឹងអូខេតទៅនឹងឥឡូវយើងគូសឧទាហរណ៍ថាខ្ញុំចូលទៅ front view ចា៎អញ្ចឹង front view យើងអាចគូសបានច្រើនរបៀបដែរអញ្ចឹងយើងចុចនៅលើហ្នឹងមកយើងឃើញហើយវាមាន start point angle extension អីជាដើមអញ្ចឹងណាបងប្អូន
này nhom phép ta để tôn từ là start point hay năng thom này là dân cho hai dân vài đi sâu má cho nên trong cô bị trở nói nắng làm một đôi trở nói là cho nên cô bán riêng bạn này chẳng cứ nắng mà này tha vì mà trông bay rồi học sập được kề chẳng nó một bộ đôi dân để tôn là đang bắt đầu raptor để tôn là ấy chẳng dân ai cô về bài lẹt nắng bàn ok thọ thay nhung chân đầu tiết hay là xốn hay dân cung máu thôi dân trong bàn phần năng ok dân cung bàn phần năng phản ấy một bộ rồi còn mũi tiết dân có bàn ấy dân ra lại cái này có tốt các bạn với cái dân cung thòm na các bạn này mong muốn có tham mười nào đến dân ra mười năm tới là lại nhưng mà chạy đầu tiết hay vậy lịch xốn hay trong cô viên sai spam được kể cho dân chạy xì máu viên năng lột chạp ở dân cầm sai spam được kể đến đó chả nàyคือยังกูบานsai spam được kể ok và tao một tiết dânกูtừ là start point mình đó cái mong muốn là dân ở chơi nhưng mà này sẵn nhưng vô line môi sẵn mà cho này xấu dân vô một phần nắng dânกูsắp đó môi tiết dânกูriêng sai spam được kể hay dân pra năng trái dân vô start point trong bóng bộ này tôi huyền bàn trong bàn hiện bạp này chẳng là bóng bộ lừa này bóng bộ chả nắng dương pra sẽ thôi kế nó bây để dương thôi tôn chiến thôi ấy nắng trời ca cầm nóng trời ca ấy nắng cư dân sẽ đặt trời ca pra nắng hay là bấy cụ nắng về lươn vì nghĩ số từ bóng bộ chẳng là bóng bộ tỏ là dân cho nói mùi tiết này đôi kia đá direction đôi kia và đây trong đấy dân cô vía ai là cái nạt tha dân cô tầm mũi xanh má ok dân chơi xí má vì năng cái nào ngoài dân đấy cứ mà xa tầm đó thế một con rồi còn mũi tiết dân chờ ta pra vía bạn này bán thọ thành nhân chơi ở thì cho có một cái ao nắng láng thì dân trong của mình tiết cho nhóm tiền từ lời cả trong của mình khá khá tại cha mẹ riêng cài tiệt chẳng nó bộ ta nói dân cho tụi can cho nó nhanh má dân chạp đi cho nó nắng mà cho nó nắng hay dân cục cái một bộ chẳng direct ní cứ về copy lại start point tây tây chẳng về admin ấy đây và bà đây còn là ca pra viết vì mình là cái khó niềm tình tôi cho môi năng này dân cho thấy dân ai pra việc thòng mà đa các bạn pra start point của bạn hay đặc biệt dân pra direction ấy dân là cái nào thay dân cu video tầm đầu thôi là tôn chuyện ấy cứ dân cu chạp việc bị nói mũi tay nói mũi cu vô tầm đầu chẳng là bóng bồn là ơi cho mình cu bạn này bóng bồn mới thôi nhưng đây cho nói còn quá hay dân pra direction má cứ dân cứu ban chẳng mà nắng có xe bóng bóng trong cứu chẳng á vì ở chụp ảnh ha thì hay mùi bên tiết dân ai pra vía ca cứu từ lơ khớp từ lơ elip ấy các bạn này bóng bóng nó chụp ảnh ha thì dân cứu mà cứ ở chụp ảnh ha thì ở đây ha bóng bóng kết ha mùi na lươn mùi na ấy chẳng bóng bóng cứu mà ở chụp ảnh ha thì ở khó rồi xong khi nào bóng bóng kết ha dân cứu tới viên lươn vì chẳng nuôi đào ca nghe dân bàn lươn chẳng á okay. Chẳng ngày nay mình ta buôn cho nó nhé thơ về dân riêng chẳng sạp mấy riêng trái nhầm năng bà hàng cho nó có to tiền ok chẳng dân mình tập phần ấy ở con chán